ភូមិត្រពាំងឫស្សីលិចលង់ដោយពន្លឺថ្ងៃឆ្វៀងឆ្វៀងនារសៀលថ្ងៃមួយ ក្នុងសម័យកាលដ៏កន្លងទៅ ពេលដែលផែនដីនៅតែដកដង្ហើមដោយចង្វាក់ដ៏យឺតនៅទីនោះក្បែរមាត់ទន្លេបាសាក់ដ៏ធំល្វឹងល្វើយដែលហូរកាត់វាលស្រែបៃតងខ្ចីនិងដើមត្នោតខ្ពស់ត្រដែតផុតក្បាល អ្នកស្រែអ្នកចំការរស់នៅដោយសុខសាន្តក្រោមដំបូលមេឃនៅកណ្ដាលភាពសាមញ្ញនេះមានកំឡោកម្នាក់ឈ្មោះច័ន្ទច័ន្ទជាកូនអ្នកស្រែចំការដ៏ស្មោះត្រង់រាងមមួនដូចរុឈើមានដៃជើងគ្រើមគ្រើមដែលសារការងារធ្ងន់តែមានភ្នែកស្រទន់ដូចទឹកសន្សើមព្រឹកគាត់រស់នៅក្នុងខ្ទង់ក្បឿងចាក់ចាក់ក្បែរមាត់ទន្លេជីវិតគាត់ហាក់ដូចជាជាប់ជំពាក់នឹងភោគច្រាំនិងវាលស្រែឯម្ខាងទៀតឆ្ងាយពីភោគនិងធូលី មានផ្ទះបុរាណធំខ្ពស់ធ្វើពីឈើប្រណិតលាបពណ៌លឿងទុំឈរត្រដែតលើទួលភ្នំតូចមួយ នៅទីនោះមាននារីម្នាក់ឈ្មោះបុប្ផាបុប្ផាមានសម្ផស្សផូរផង់ដោយផ្កាព្រៃដែលរៀកនៅទីខ្ពស់ស្បែកសស្អាតភ្នែកក្រលិតស្រទន់បបូរមាត់ក្រហមឆ្អាននាងជាកូនអ្នកមានធូធាកនភូមិកូនចៅត្រកូលអភិជន ដែលជីវិតនាងហាក់ដូចជាត្រូវបានរុំពត់ដោយសូត្រនិងក្លិនក្រអូបពិភពលោករបស់ច័ន្ទនិងបុប្ផាខុសគ្នាដាច់ស្រឡះដូចមេឃនិងដី តែជារឿយៗភ្នែករបស់បុប្ផាតែងតែលួចគយគន់ទៅកាន់ទន្លេជ្រៃជាទីដែលនាងអាចមើលឃើញរូបរាងដ៏រឹងមាំរបស់ច័ន្ទកំពុងធ្វើការងារដោយមិនខ្លាចនឿយហត់ ថ្ងៃមួយពិធីបុណ្យភូមិតៃបានប្រារព្ធឡើងយ៉ាងអធិកធមក្បែរមាត់ទន្លេដដែលក្លិនក្រអូបនៃធូបទៀននិងសម្លេងតួយតន្ត្រី ប្រគំលាយឡំគ្នាច័ន្ទកំពុងមមាញឹកជួយអ្នកភូមិរៀបចំឆាកល្ខោនដៃរបស់គាត់គ្រើមគ្រើមតែចលនារហ័សរហួននិងពោរពេញដោយទឹកចិត្តគាត់បានលើកឈើប្រណិតធំធំៗដោយកម្លាំងសាច់ដុំដែលបានសាងពីការងារបុប្ផាក្នុងសម្លៀកបំពាក់សូត្រពណ៌ខ្ចីដើរកាត់ហ្វូងមនុស្ស ភ្នែករបស់នាងរវីរវល់ទៅរកភាពស្រស់បំព្រងនៃពិធីបុណ្យរំពេចនោះជើងនាងក៏រអិលនឹងដីភក់បន្តិចបន្តួចបណ្ដាលឲ្យនាងទម្លាក់បាច់ផ្ការំដួលដែលកាន់ក្នុងដៃផ្ការំដួលក៏ជ្រុកធ្លាក់ទៅជាជើងរបស់ច័ន្ទច័ន្ទបានអោនរើផ្កានោះមកហុចឲ្យនាងវិញភ្នែករបស់ពួកគេក៏ប្រសពគ្នាដោយចៃដន្យក្នុងក្រសែភ្នែករបស់បុប្ផានាងបានឃើញភាពស្មោះត្រង់ភាពក្លាហាននិងចិត្តសុបុរៈលើពីភាពជាកូនអ្នកស្រែចម្ការ ឯច័ន្ទគាត់បានឃើញភាពផូរផង់ភាពទន់ភ្លន់ដែលមិនធ្លាប់មាននរណាម្នាក់អាចយកមកប្រៀបបាន ភាពស្ងៀមស្ងាត់មួយរំពេចបានគ្របដណ្ដប់លើពួកគេបើទោះជាជុំវិញខ្លួនមានសម្លេងអ៊ូអរយ៉ាងណាក៏ដោយវាគឺជាគ្រាដំបូងបង្អស់ដែលបេះដូងទាំងពីរបានរកឃើញគ្នាទោះបីឋានៈខុសគ្នាដូចមេឃនឹងដីក៏ដោយ ចាប់តាំងពីថ្ងៃនោះមកបុប្ផាតែងតែរកលេសចុះទៅមាត់ទន្លេជួនកាលនាងចុះទៅរើសផ្កាក្លាំពូជួនកាលចុះទៅមើលអ្នកស្រីស្រីបោកខោអាវតែបេះដូងរបស់នាងគឺចង់ទៅជួបច័ន្ទច័ន្ទហាក់ដូចជាយល់ពីអារម្មណ៍របស់នាងគាត់ក៏បានរងចាំនាងដោយក្តីរំភើបពួកគេបានចាប់ផ្ដើមជួបគ្នាដោយលួចលាក់នៅក្រោមម្លប់ដើមពួរបុរាណមួយដែលដុះត្រសុំត្រសាយក្បែរមាត់ទន្លេដ៏ស្ងាត់ជ្រងំនៅទីនោះក្រោមពន្លឺព្រះច័ន្ទរាត្រី ឬពន្លឺថ្ងៃដែលឆ្លងកាត់ស្លឹកឈើច័ន្ទនិងបុប្ផាបានចែករំលែករឿងរ៉ាវជីវិតសេចក្តីប្រាថ្នានិងក្តីសុបិនរបស់ពួកគេបុប្ផាបានរៀបរាប់ពីភាពឯកោរបស់នាងនៅក្នុងផ្ទះធំ ចំណែកច័ន្ទបាននិយាយពីការតស៊ូរបស់គាត់ដើម្បីជីវិតពួកគេបានរកឃើញថាបើទោះជាជីវិតខុសគ្នាឆ្ងាយក៏បេះដូងរបស់ពួកគេមានភាពដូចគ្នាពួកគេទាំងពីរត្រូវបានតាក់ទាញដោយភាពស្មោះត្រង់និងសុចរិតស្នេហាមួយបានរីកដុះដាលបន្តិចម្ដង ក្នុងភាពស្ងប់ស្ងាត់និងការលួចលាក់ដូចជាផ្ការសីដែលរីកស្ងាត់ស្ងាត់តែមានក្លិនក្រអូបឈ្ងុយឆ្ងាញ់ទោះបីមានសម្ពាធពីគ្រប់ទីទីក៏សេចក្តីស្នេហារបស់ច័ន្ទនិងបុប្ផាកាន់តែរឹងមាំទៅមុខនៅរាត្រីមួយក្រោមពន្លឺព្រះច័ន្ទដ៏ត្រជាក់ពួកគេបានជួបគ្នាជាថ្មីនៅក្រោមដើមពោធិ៍បុប្ផាបាននិយាយដោយទឹកមុខស្រងូតស្រងាត់ថា បងច័ន្ទខ្ញុំខ្លាចណាស់ខ្លាចអ្វីអ្វីនឹងផ្លាស់ប្ដូរច័ន្ទបានចាប់ដៃនាងជាប់ ភ្នែករបស់គាត់ពោរពេញដោយក្តីស្រឡាញ់និងការតាំងចិត្តគាត់បានឆ្លើយថា បងនឹងមិនបោះបង់អូនឡើយទោះជាមានឧបសគ្គអ្វីក៏ដោយពួកគេបានផ្លាស់ប្ដូរវត្ថុអនុស្សាវរីយ៍ច័ន្ទបានមកខ្សែដៃត្បាងពីឫស្សីដ៏ល្អិតដែលឆ្លុះបញ្ចាំងពីភាពរឹងមាំរបស់គាត់ចំណែកបុប្ផាបានដកផ្កាក្រអូបមួយតងពីសក់របស់នាងមកប្រគល់ឲ្យច័ន្ទដែលជានិមិត្តរូបនៃភាពផូរផង់របស់នាងវាគឺជាពេលមួយដែលក្តីស្រឡាញ់របស់ពួកគេត្រូវបានសាកល្បងដោយជញ្ជាំងវណ្ណៈនិងទំនៀមទម្លាប់ ពួកគេបានដឹងថាផ្លូវដែលពួកគេត្រូវដើរគឺពោរពេញដោយបន្លានិងឧបសគ្គដ៏ច្រើនលើសលប់តែពួកគេមិនអាចរើចេញពីកណ្ដាប់ដៃនៃវាសនាបានឡើយថ្ងៃមួយឪពុករបស់បុប្ផាបានរកឃើញសម្ពុតស្នេហាមួយច្បាប់ដែលច័ន្ទបានផ្ញើឲ្យបុប្ផាកំហឹងរបស់គាត់បានផ្ទុះឡើងដោយបន្ទុះភ្នំភ្លើង គាត់បានហៅបុប្ផាមកជួបហើយបានស្ដីបន្ទោសនាងយ៉ាងខ្លាំងក្លារំលឹកពីកិត្តិយសរបស់ត្រកូលនិងឋានៈរបស់ពួកគេបុប្ផាបានព្យាយាមការពារច័ន្ទនាងបានអង្វរកឪពុកនាងដោយទឹកភ្លេចថាប៉ាកូនស្រឡាញ់បងច័ន្ទកូនមិនអាចរស់នៅដោយគ្មានបងបានទេតែពាក្យរបស់នាងមិនបានធ្វើឲ្យឪពុកនាងទន់ចិត្តឡើយផ្ទុយទៅវិញគាត់បាននិយាយដោយសម្លេងគំរាមថាអញត្រូវតែបំភ្លេចវាកូនចៅត្រកូលអភិជនមិនអាចយកមនុស្សអ្នកស្រែធ្វើជាប្តីបានទេគាត់បានហាមឃាត់មិនឲ្យបុប្ផាចេញពីផ្ទះហើយថែមទាំងហាមចានមិនឲ្យមកជិតផ្ទះរបស់គាត់ឬផ្នែកណាមួយនៃភូមិដែលស្ថិតនៅក្រោមឥទ្ធិពលរបស់គាត់ច័ន្ទបានព្យាយាមឡើងទៅជួបឪពុករបស់បុប្ផាតែត្រូវអ្នកបម្រើបណ្តេញចេញទាំងប្រភុយគាត់ត្រូវបានគេមើលងាយដោយសារតែភាពក្រីក្ររបស់គាត់ បន្ទាប់ពីការប្រជុំមកគ្នាមកបុប្ផាត្រូវបានឃុំខាងនៅក្នុងផ្ទះដ៏ធំរបស់នាង ចលនារបស់នាងត្រូវបានរឹតបន្តឹងគ្មានសេរីភាពឡើយរាល់សម្បត្តិដែលនាងព្យាយាមផ្ញើទៅច័ន្ទត្រូវបានគេស្ទាក់ចាប់បុប្ផាមានអារម្មណ៍ដូចជាសត្វស្លាបជាប់ក្នុងទ្រុងមាសដែលមើលឃើញមេឃធំតែហៅមិនបាន នាងអង្គុយយំរាល់ថ្ងៃមើលទៅមាត់ទន្លេពីចម្ងាយតែមិនអាចទៅដល់ទីនោះបានច័ន្ទឯណែវិញក៏ត្រូវរងទុក្ខវេទនាគាត់បានព្យាយាមស្វែងរកទិដ្ឋីដើម្បីជួបបុប្ផាតែឥតប្រយោជន៍គាត់បានដើរទៅមកមកតាមមាត់ទន្លេសម្លឹងមើលទៅផ្ទះបុប្ផាដោយក្តីអស់សង្ឃឹមគាត់មានអារម្មណ៍ថាភាពក្រីក្រនិងឋានៈទាបរបស់គាត់កំពុងតែទាញគាត់ឲ្យលិចលង់ទៅក្នុងភពច្រាំនៃវាសនាគាត់មានអារម្មណ៍ថាស្នេហាដ៏បរិសុទ្ធរបស់គាត់កំពុងត្រូវបានកំទេចដោយចំជាងវណ្ណៈដ៏ខ្ពស់ត្រដែប ទោះបីជាភាពអសង្ឃឹមបានគ្របដណ្ដប់ក៏ឆាន់មិនបានបោះបង់ក្តីសង្ឃឹមឡើយគាត់មានភាពរឹងមាំដោយឫស្សីដែលទូដុសកិនភក់ក៏នៅតែអាចលូតលាស់ទៅមុខបានគាត់បានសម្រេចចិត្តថាគាត់ត្រូវតែប្រឹងប្រែងដើម្បីឲ្យខ្លួនឯងក្លាយជាមនុស្សម្នាក់ដែលស័ក្តិសមនឹងបុប្ផាគាត់បានខិតខំធ្វើការងារកាន់តែខ្លាំងជាងមុនទាំងយប់ទាំងថ្ងៃគាត់បានរៀនរបរថ្មីៗដូចជាការធ្វើគ្រឿងអលង្ការពីលោហៈធម្មតាគាត់បានព្យាយាមសន្សំលុយកាក់បើទោះជាចំនួនតិចតួចក៏ដោយ គាត់ដឹងថាផ្លូវនៅវែងឆ្ងាយណាស់តែបេះដូងរបស់គាត់ពោរពេញដោយក្តីសង្ឃឹមចំណែកបុប្ផានៅក្នុងភាពឯកានាងបានរកឃើញកម្លាំងចិត្តពីអនុស្សាវរីយ៍ចាស់ៗរបស់នាងជាមួយច័ន្ទនាងបានលួចរក្សាខ្សែដៃឫស្សីដែលច័ន្ទបានឲ្យនាងជាប់នឹងខ្លួនជានិច្ចជាភស្តុតាងនៃក្តីស្រឡាញ់របស់ពួកគេ នាងជឿជាក់ថាច័ន្ទនឹងរកវិធីដើម្បីយកនាងមកវិញ ថ្ងៃដ៏សែនឈឺចាប់បានមកដល់ពិធីអាពាហ៍ពិពាហ៍របស់បុប្ផាជាមួយកូនប្រុសមន្ត្រីធំត្រូវបានប្រារព្ធឡើងយ៉ាងឱឡារិកភូមិត្រូវបានលម្អដោយទង់ជ័យនិងកម្រងផ្កាដ៏ស្រស់ស្អាត តែសម្រាប់បុប្ផាវាគឺជាថ្ងៃដែលបេះដូងនាងត្រូវស្លាប់បាត់បង់ជីវិត នាងស្លៀកពាក់ឈុតគុនក្រមុំយ៉ាងស្រស់ស្អាត តែមុខមាត់របស់នាងស្លៀកស្លាំងគ្មានស្នាមញញឹមគ្មានកម្លាំងច័ន្ទបានលួចទៅមើលពិធីនោះពីចម្ងាយ គាត់បានពួននៅពីក្រោយដើមឈើធំមួយ ក្នុងហ្វូងមនុស្សភ្នែករបស់គាត់សម្លឹងមើលទៅបុប្ផាដែលត្រូវបានគេនាំទៅកាន់រោងពិធីបេះដូងរបស់គាត់ហាក់ដូចជាកំពុងបែកជាកំណត់កំណត់ភាពឈឺចាប់បានវាយប្រហារគាត់យ៉ាងខ្លាំងគាត់មានអារម្មណ៍ថាខ្លួនឯងគ្មានអំណាចគ្មានលទ្ធភាពអាចជួយសង្គ្រោះស្នេហាពិតរបស់គាត់បាន ទឹកភ្នែកគាត់បានហូរដោយស្ងៀមស្ងាត់ហូរលាយឡំជាមួយភាពអស់សង្ឃឹមផ្កាឫស្សីនៅតែដុះក្នុងភក់តែផ្កានោះ មិនអាចរីកលើតួក្នុងផ្ទោះជាមួយផ្ការំដួលបានឡើយ បុប្ផាបានបំពេញកាតព្វកិច្ចរបស់នាង នាងបានរៀបការជាមួយបុរសដែលគ្រួសារបានជ្រើសរើសនាងរស់នៅយ៉ាងមានមុខមានមាត់មានទ្រព្យសម្បត្តិស្តុកស្ទង់តែព្រលឹងរបស់នាង បានជាប់នៅជាមួយច័ន្ទជានិច្ចនាងរស់នៅដោយភាពឯកោក្នុងភាពប្រណិត ជាមួយភាពសោកសៅដែលលាក់ទុកក្នុងបេះដូង នាងគឺដូចជាផ្កាឫស្សីដែលត្រូវបានគេដកយកទៅដាំនៅលើដីមានជីជាតិតែវាបានបាត់បង់ឫសដើមរបស់វា ច័ន្ទមិនបានរៀបការឡើយគាត់បានលះបង់ជីវិតរបស់គាត់ចំពោះការងារដ៏ស្មោះត្រង់រហូតក្លាយជាអ្នកមានកិត្តិយសនិងជាទីគោរពរបស់ប្រជាជនក្នុងភូមិដោយសារភាពស្មោះត្រង់និងការតស៊ូរបស់គាត់គាត់តែងតែទៅអង្គុយនៅមាត់ទន្លេសម្លឹងមើលទៅទួលភ្នំជាទីដែលផ្ទះរបស់បុប្ផាស្ថិតនៅរឿងរ៉ាវរបស់ពួកគេបានក្លាយទៅជារឿងព្រៀងនិទានដ៏ជូរចត់មួយដែលត្រូវបានគេខ្សឹបខ្សៀវតៗគ្នាពីអ្នកស្រុកវាគឺជារឿងនៃសេចក្តីលះបង់ កាតព្វកិច្ចនិងអំណាចនៃក្តីស្នេហាហាមឃាត់ដែលបានរីកដុះដាលយ៉ាងស្រស់បំព្រងតែមិនអាចយកឈ្នះជោគវាសនាបានផ្កាឫស្សីដុះលើភក់តែបានបន្សល់ទុកនូវក្លិនក្រអូបឈ្ងុយឈ្ងប់ជារៀងរហូត។